Bàជំរាបសួរមិត្តភក្តិទាំងអស់គ្នាអឺបាទថ្ងៃនេះខ្ញុំលើកមកខ្ញុំមានកលិះថ្មីមួយទៀតដែលតាក់ទងជាមួយនឹងរបៀបបង្កើតនៅបាទរបៀបនៃបង្កើតនៅ username account user account ហើយនឹងដាក់ password នៅលើ user account ដោយប្រើជាមួយនឹង CMD ស្មើនឹង command prompt អូខេថ្ងៃហ្នឹងលើកយកនៅកន្លឹះថ្មីមួយទៀតដែរដែលបង្ហាញឲ្យបងប្អូនមិត្តភក្តិអរគុណបានឃើញអញ្ចឹងណាកន្លែងនេះបើមាន user ច្រើនវានឹងបង្ហាញឲ្យយើងហើយតែវាអត់មានទេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញតែម្ដងខ្ញុំបង្កើត user បន្ថែមមួយទៀតហើយខ្ញុំដាក់ password នៅលើ user មួយហ្នឹងហើយវាអត់ទាន់មានទេណាបងប្អូនមើលឲ្យហើយពេលយើងប្រើ command វានឹងពេលយើងចុចទៅលើវាម្ដងទៀតវានឹងមានហើយអូខេក្នុងការប្រើCMD នេះវាមានក្នុងជា4ចំណុចក្នុងការប្រើជាមួយវាអូខេបាទ4ចំណុចហ្នឹងគឺដំបូងគេចំណុចទី1អូខេ number 1ខ្ញុំសូមអនុវត្តតែម្ដងឥឡូវមិត្តភក្តិអរគ្នាមើលទៅអូខេទី1គឺ CMD បូកជាមួយ run ជាមួយ administrator ហើយឥឡូវខ្ញុំលើកយកហ្នឹងគឺ Windows 10 និង Windows 8 ដែលខ្ញុំបានតេស្ត Windows 8វានៅខាងនេះកន្លែងប៊ូតុង search ហើយនឹង Windows 10វានៅខាងនេះអូខេឥឡូវខ្ញុំប្រើ Windows 10អូខេឥឡូវចាប់ផ្ដើមតែម្ដងហើយបងប្អូនចូលវាយមកវាយពាក្យថា CMD បន្ទាប់មកទៀត run ជាមួយនេះ run administrator ហើយយកពាក្យថា run administrator មកក្នុងការបង្កើត user ហ្នឹងត្រូវ run ជាមួយនឹងadministrator បាទព្រោះវាត្រូវជាមួយនឹង system 32វាទៅដល់ system 32តែម្ដងបាទចំណុចបន្ទាប់ទៀតបាទចំណុចទី2 number 1ហើយចំណុចទី2ចំណុចទី2 number 2 and net user មកន័យថាnumber 2 នេះcommand មួយនេះអូខេវាបង្ហាញនៅ all user in your PC មានន័យថាវាបង្ហាញនៅraw user ដែលយើងបានបង្កើតមានប្រមាណគឺវាបង្ហាញឲ្យយើងឃើញតែម្ដងឲ្យយើងទៅប្រើ command មួយនេះវានឹងបង្ហាញអញ្ចឹង user ដែលខ្ញុំប្រើនោះគឺប្រើតែមួយគឺ IT room អញ្ចឹងពេលខ្ញុំប្រើ command មួយនេះវានឹងបង្ហាញ IT room មួយឯងតែបើមាន2 3វានឹងបង្ហាញមកទាំងអស់ខ្ញុំប្រើមួយ command នេះអូខេឥឡូវចាប់ផ្ដើមបងប្អូនយើងវាយមក net user អូខេវាយ net user មកអូខេហើយចុច enter press enter មកអូខេបាទនេះ user ដែលខ្ញុំបានប្រើគឺមួយស្ថិតនៅលើវាអត់បង្ហាញឲ្យយើងឃើញនៅកន្លែងនេះណាកន្លែងនេះដោយសារយើងកំពុងតែស្ថិតលើវាអញ្ចឹងវាអត់មានឲ្យយើងឃើញវាហើយអូខេអញ្ចឹងនេះ user ដែលខ្ញុំប្រើ command មួយនេះអូខេ net user ហ្នឹងវាបង្ហាញ user របស់ខ្ញុំនេះគេ IT room អូខេ IT room ឥឡូវខ្ញុំចង់បង្កើតនៅ user មួយទៀតបាទបង្កើត user មួយទៀតបន្ថែមហើយអញ្ចឹងខ្ញុំប្រើចំណុចទី3ឯងចំណុចទី3នេះគឺ net user hello world/add មួយ command នេះខ្ញុំមានន័យថា create នៅ username account បង្កើតនៅ username account ទៅលើ Windows មួយទៀតអូខេhello world នេះខ្ញុំគ្រាន់តែឧទាហរណ៍ណាបងប្អូនចង់ដាក់ឈ្មោះអីក៏បានដែរឈ្មោះយើងក៏បានឈ្មោះនរណាក៏បានឲ្យសំខាន់យើងអ្នកបង្កើតវាហើយកុំភ្លេច /add ព្រោះយើង add នៅ user មួយទៀតអូខេឥឡូវចាប់ផ្ដើមបងប្អូនខ្ញុំវាយកន្លែងហ្នឹងកន្លែងនេះអត់ទាន់មាន user ណាមួយទេអញ្ចឹងពេលខ្ញុំប្រើ command មួយហ្នឹងវានឹងបញ្ចេញឈ្មោះ user hello world ទៅនេះមួយទៀតហើយអូខេចាប់ផ្ដើមបងប្អូនអូខេ net user hello world hello world ហើយ space មួយមកហើយ /add អូខេហើយបន្ទាប់មកចុច enter មកបាទវាបានបង្កើតនៅ user ហ្នឹងហើយឯងកាត់ឈ្មោះ user ហ្នឹងហើយឯងអូខេយើងទៅមើលបងប្អូនផ្លាច់នេះ hello world អូខេហ្នឹងហើយបន្ទាប់មកទៀតក្នុង user មួយហ្នឹងអត់ទាន់មាននេះណាបងប្អូនអត់ទាន់មាន password ទេណាអូខេឥឡូវខ្ញុំចង់ចុចចូលមើលតែម្ដងអញ្ចឹងអូខេចុចចូលមើលតែម្ដងថា user ហ្នឹងមាន password អត់sign in ខ្ញុំសូម copy តិច
ok បាទកន្លែងហ្នឹងអត់ទាន់មាន user account ទេអត់មាន password ទេសំទោសអត់មាន password ទេពេលយើង sign in ទៅវាមកដល់កន្លែងហ្នឹងមកអូខេវាត្រង់ណាវាកន្លែងនេះវាយឺតពេកអញ្ចឹងទៅខ្ញុំសូម pop up វាបន្តិចមុនមិញហ្នឹងហើយចូលមកដល់កន្លែងនេះអឺបាទដោយសារតែខ្ញុំប្រើនៅលើ VMware ដោយសារតែប្រើលើម៉ាស៊ីនពិតវាពិបាកថាយើងពេលយើង sign in ចូល user មួយហ្នឹងវា record អត់បានទេវាដំណើរការតែវា record ទៅលើ user ផ្សេងអត់បានទេវាឆ្លង user អត់បានទេអញ្ចឹងវា black screen អញ្ចឹង record ទៅវាត្រូវកាត់ពីបេតុងវីដេអូកាត់ពីវីដេអូអញ្ចឹងខ្ញុំពិបាកខ្ញុំតេស្តលើ VMware តែមិនអីទេម៉ាស៊ីនពិតហើយម៉ាស៊ីនទៅលើម៉ាស៊ីនពិតហើយនៅលើ VMware ដូចតែគ្នាទេតែថាខ្ញុំធ្វើអានេះដោយសារតែសួរ record អញ្ចឹងណាអូខេឥឡូវអត់មាន password ទេណានៅលើ user hello world បន្ទាប់មកទៀតខ្ញុំចូល user របស់ខ្ញុំ user ដើមរបស់ខ្ញុំចង់ដាក់ password ទៅលើវាខ្ញុំបង្កើត username account ហើយខ្ញុំនៅតែដាក់ password ឲ្យវាហើយអូខេខ្ញុំចូល user ដើមរបស់ខ្ញុំមុនគឺ IT room បាទបន្ទាប់មកទៀតខ្ញុំទៅប្រើ comment ទៅវិញអូខេចូលមកដល់ហើយអូខេមិញuser មិញអូខេបាទមិញយើងបង្កើតហើយឥឡូវយើងមិញយើងបង្កើត username account ហើយ user នោះមួយហ្នឹងអត់មាន password ទេខ្ញុំចង់ដាក់ password ទៅលើ user hello world មួយហ្នឹងណាអូខេយើងប្រើ command ទី4 number 4 ហ្នឹង number 4 create user account ហ្នឹងហើយអញ្ចឹងយើងប្រើ command មួយនេះដើម្បីដាក់ password ទៅលើ user មួយហ្នឹងមិញយើងចូលមិញហ្នឹងគឺវាអត់មាននេះណាវាអត់មាន password នៅលើ user account ហ្នឹងចូលទៅដល់ user ចូលទៅដល់ផ្នែកនៅ Windows មួយទៀតអញ្ចឹងណាផ្នែកនៃ user មួយទៀតអូខេឥឡូវខ្ញុំចង់ដាក់ password នៅលើ user មួយហ្នឹងអូខេឥឡូវចាប់ផ្ដើមដល់គ្នា net user hello world ហើយ password ដែលខ្ញុំរៀបដាក់ហ្នឹងគឺខ្ញុំបានដាក់ពីក្រុមហ្នឹងឯងគឺដាក់លេខ1លេខ2លេខ3ហើយបងប្អូនអាចដាក់លេខប៉ុន្មានក៏បានដែរ1 2 3អញ្ចឹងណាយើងចង់ដាក់លេខប៉ុន្មានក៏បានដែរសិតយើងបន្ទាប់មកទៀតខ្ញុំប្រើ command អូខេខ្ញុំវាយថា net អូខេអក្សរតូចក៏បាន net user hello world ហើយ space មក space and shift លេខ8ចុច shift លេខ8ហ្នឹងហើយសញ្ញាផ្កាយបន្ទាប់មកទៀតចុច enter press enter ទៅអូខេកន្លែងនេះវាឲ្យយើងដាក់ password នេះ password របស់យើង1 2 3 1 2 3អូខេកន្លែងហ្នឹងដាក់ password ហើយបងប្អូនអាចដាក់ password លេខប៉ុន្មានក៏បានដែរសំខាន់លើបងប្អូននេះហើយអានេះខ្ញុំគាត់ទៅលើកឧទាហរណ៍មកបង្ហាញទេខ្ញុំយក1 2 3 1 2 3យកមកបង្ហាញតែម្ដងអូខេឥឡូវខ្ញុំដាក់ថានេះមកកន្លែងនេះយើងមើលអត់ឃើញណាវាអត់ឲ្យយើងមើលទេអញ្ចឹងបងប្អូនចំណាំទៅវាយលេខប៉ុន្មានចាំខ្លួនឯងណា1 2 3 1 2 3ហើយចុច enter ហើយអានក្រុមវាឲ្យយើង confirm ទៅលើ password មុននេះ password នេះវាឲ្យយើងវាយម្ដងទៀតវាចង់ឲ្យយើងវាយថាត្រូវគ្នាពិតអត់អញ្ចឹងណាអញ្ចឹងវាយអាលើនេះហើយអាក្រុមនេះដូចគ្នាយើងវាយមកលេខ1លេខ2លេខ3មកណា1 2 3អញ្ចឹងណាហើយ enter មកអូខេជួបហើយបាទយើងបានដាក់ password ទៅលើ user មួយហ្នឹងហើយឥឡូវយើងចង់ដឹងយើងទៅតេស្តទៅបាទទៅតេស្តជាមួយវាអូខេខ្ញុំចូលទៅមើល user មួយហ្នឹងបន្ទាប់បន្តិចមុនអត់មាន password ណាចូលទៅដល់ user ហ្នឹងមកអានេះខ្ញុំដាក់ user ហើយគឺ1 2 3ឥឡូវវាចូលទៅដល់អត់មើលសិនបាទអូខេវាចូលបានហើយ password ហ្នឹងអូខេយើងដាក់មកប៉ុន្មាន1 2 3 switch ចូល block អូខេចូល user មួយហ្នឹងហើយអូខេបាទនឹងបង្កើតនឹងពីហ្នឹងហើយដែលថារបៀប ចូល user មុនរបៀបនៃបង្កើត username user មួយហ្នឹង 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 user មួយហ្នឹង
name account និងដាក់ការដាក់ password ទៅលើ username account ហ្នឹងបាទក្នុង4ចំណុចហ្នឹងបងប្អូនអាចធ្វើ4ចំណុចហ្នឹងអាចធ្វើបានដូចខ្ញុំដែរហើយដោយសារតែខ្ញុំបានរៀបចំអស់ហើយបាទជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះសូមជួយ please subscribe on my channel សូមជួយ subscribe ទៅលើ channel របស់ខ្ញុំគឺ channel IT Room បាទទទួលនៅវីដេអូ update ថ្មីៗពី IT Room ផងដែរបាទសូមជួយចុច subscribe ទៅលើ my វីដេអូរបស់ខ្ញុំហ្នឹងទៅលើ channel របស់ខ្ញុំហ្នឹងអូខេបាទសូមប្រាប់មួយទៀតចុងក្រោយខ្ញុំនឹងបង្កើតវីដេអូមួយទៀតទាក់ទងជាមួយនឹងរបៀបនៃការលុប user account ហើយនឹងការ clear នៅ user account ហ្នឹងដោយប្រើ command cmd ដូចគ្នាអរគុណសម្រាប់ការទស្សនានៅវីដេអូមួយម្ដងទៀតបាទបើសិនជាមានចម្ងល់មានបញ្ហាអីបងប្អូនអាច comment នៅខាងក្រោមវីដេអូហ្នឹងបាទក្រោមវីដេអូ YouTube ហ្នឹងបាទខ្ញុំនឹងជួយដោះស្រាយបញ្ហានៅរាល់បញ្ហារបស់បងប្អូនទាំងគ្នាដែលធ្វើតាមខ្ញុំហ្នឹងវាមានបញ្ហាអីអាចសួរមកខ្ញុំបានតាមវីដេអូខាងក្រោមហ្នឹងណាអូខេបាទអរគុណbye bye goodbye okay thank you